មកគ្រប់មកគ្រប់បាទ4អ្នកបោះគ្រប់5អ្នកបាទគ្រប់បាទបាទបាទអាចទៅលេងគេហ្នឹងមែនគឺស្រីនឹងប៉ុណ្ណឹងហើយ
Thank you.